កុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅយប់ថ្ងៃទី6ខែមេសាបានចេញសារព្រមានថានឹងមិនដេញអ្នកណាដែលមិនព្រមស្ម័គ្រចិត្តចាក់វ៉ាក់សាំងឲ្យចេញពីក្របខ័ណ្ឌមន្ត្រីរាជការទាំងអស់ព្រោះលោកថាអ្នកដែលមិនព្រមស្ម័គ្រចិត្តចាក់វ៉ាក់សាំងនេះគឺជាគ្រោះថ្នាក់ដល់មន្ត្រីដទៃទៀតដែលបានចាក់វ៉ាក់សាំងរួចអស់ហើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួនណារ៉េតរាយការណ៍ព័ត៌មាននេះលោកហ៊ុនសែនដែលមានរហស្សនាមថាជាបរិសង្ហាដើរបញ្ច្រាស់ទិសបានចេញបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងនានារួមទាំងអាជ្ញាធរថ្នាក់ក្រោមជាតិទាំងអស់ស្រង់បញ្ជីឈ្មោះអ្នកដែលមិនព្រមស្ម័គ្រចិត្តចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 លោកថាអ្នកដែលមិនបានស្ម័គ្រចិត្តចាក់វ៉ាក់សាំងនៅពេលនេះនឹងមិនត្រូវអនុញ្ញាតឲ្យចូលធ្វើការនោះឡើយជាងនេះទៅទៀតលោកប្រមានថាបើមិនស្ម័គ្រចិត្តចាក់នៅពេលនេះគឺនឹងហួសពេលរដ្ឋត្រូវការបញ្ជូនវ៉ាក់សាំងទៅកន្លែងផ្សេងទៀតអញ្ញាធរធនៈក្រមជាតិជាពិសេសអភិបាលខេត្តអភិបាលស្រុកត្រូវតែពិនិត្យចំពោះមន្ត្រីក្រមអាវាសគ្រប់បណ្ដាមន្ទីរជុំវិញខេត្តត្រូវតែត្រួតពិនិត្យថាតើមន្ត្រីណាខ្លះមិនបានចាក់ដើម្បីជៀសវាងការគិតវេសណាមួយចំពោះវ៉ាក់សាំងក្នុងករណីដែលមានការខកខានដោយចេតនាមិនបានចាក់វ៉ាក់សាំងគឺយើងមិនគួរកប់បីអញ្ជើញពួកគាត់ឲ្យមកធ្វើការនោះទេយើងសុខចិត្តឲ្យពួកគាត់នៅផ្ទះយើងសុខចិត្តឲ្យពួកគាត់ចាក់ចេញពីការងារហើយយើងសុខចិត្តជ្រើសរើសមន្ត្រីថ្មីចូលធ្វើការជំនួសវិញក្រៅពីសារព្រមានដល់មន្ត្រីរាជការនគរបាលជាតិនិងកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ដែលនៅក្នុងក្របខ័ណ្ឌរដ្ឋលោកហ៊ុនសែនបានព្រមានដល់អ្នកដែលដាក់ពាក្យសុំធ្វើជារាជការនិងមន្ត្រីជាប់កិច្ចសន្យាដែលត្រូវជ្រើសរើសថ្មីទាំងអស់ក៏ត្រូវតែចាក់វ៉ាក់សាំងជាមុនសិនដែរទើបអនុញ្ញាតឲ្យជ្រើសរើសឬក៏ប្រឡងចូលក្របខ័ណ្ឌរដ្ឋបានលោកកំណត់ការចាក់វ៉ាក់សាំងថាជាលក្ខខណ្ឌតម្រូវចាំបាច់ដែលមិនអាចខ្វះបានការដាក់កំហិតនិងបង្ខិតបង្ខំឲ្យមន្ត្រីរាជការចាក់វ៉ាក់សាំងបែបនេះគឺវាផ្ទុយគ្នាស្រឡះទៅនឹងអ្វីដែលអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌីនដែលធ្លាប់អះអាងជាប្រចាំថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះគឺត្រូវធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តដោយឥតមានការបង្ខិតបង្ខំនោះឡើយកម្ពុជាទទួលបានវ៉ាក់សាំងចំនួន600,000ដូសដំបូងនៅដើមខែកុម្ភៈដែលជាជំនួយរបស់ចិនគឺវ៉ាក់សាំង Sinopharm ក្រុមហ៊ុនចិនដដែលនេះបានបញ្ជូនវ៉ាក់សាំងបន្ថែមចំនួន700,000ដូសទៀតកាលពីខែមីនាក្នុងពេលជាមួយគ្នានេះរដ្ឋាភិបាលលោកហ៊ុនសែនបានទិញវ៉ាក់សាំងរបស់ក្រុមហ៊ុនចិនដដែលក៏ប៉ុន្តែវ៉ាក់សាំងមួយមុខផ្សេងឈ្មោះថា Sinovac ចំនួន1,500,000ដូសនៅក្នុងទឹកប្រាក់$150,000វ៉ាក់សាំងចិនទាំងពីរមុខនេះមិនទាន់មានការទទួលស្គាល់ជាផ្លូវការពីអង្គការសុខភាពពិភពលោក WHO នៅឡើយទេអង្គការនេះបញ្ជាក់ថាសេចក្តីសម្រេចរឿងវ៉ាក់សាំងចិននេះគឺត្រូវរង់ចាំដល់ចុងខែមេសាបើទោះជាបានចេញសេចក្តីប្រកាសថាវ៉ាក់សាំងចិនទាំងពីរប្រភេទនេះមានប្រសិទ្ធភាពចាប់ពី50%-70%ក្តីនៅក្នុងពេលជាមួយគ្នានេះកម្ពុជាទទួលបានជំនួយវ៉ាក់សាំងរបស់អង់គ្លេសផលិតនៅប្រទេសឥណ្ឌាដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកក៏ប៉ុន្តែវ៉ាក់សាំងអង់គ្លេសនេះកម្ពុជាទើបតែទទួលបានជាង300,000ដូសតែប៉ុណ្ណោះជាងនេះទៅទៀតលោកហ៊ុនសែនមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលមានអាយុក្រោម60ឆ្នាំបានចាក់វ៉ាក់សាំងរបស់អង់គ្លេសនេះឡើយបើទោះបីជាវ៉ាក់សាំងអង់គ្លេសនេះអាចចាក់បានចាប់ពីអាយុ18ឆ្នាំឡើងទៅក៏ដោយនេះអាចប្រហែលជាមូលហេតុមួយដើម្បីជំរុញឲ្យប្រជាពលរដ្ឋភាគច្រើនចាក់វ៉ាក់សាំងចិនកន្លងមកមានប្រជាពលរដ្ឋនិងមន្ត្រីរាជការជាច្រើនដែលអល់ឯកនឹងរារែកចំពោះវ៉ាក់សាំងចិននេះព្រោះពួកគាត់បារម្ភអំពីគុណភាពរបស់វាដែលមិនទាន់មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកក៏ប៉ុន្តែនៅពេលនេះមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងកម្មកររោងចក្រផងអាចនឹងរងការរើសអើងនិងបណ្តេញចេញពីការងារប្រសិនបើពួកគាត់មិនព្រមចាក់វ៉ាក់សាំងចិននេះកម្ពុជាជាប្រទេសទីមួយនៅក្នុងតំបន់អាស៊ានដែលបង្ខំឲ្យប្រជាពលរដ្ឋរបស់ខ្លួនចាក់វ៉ាក់សាំងបង្ការជំងឺនេះក៏ប៉ុន្តែមិនផ្ដល់ជំរឿសច្រើនដល់ប្រជាពលរដ្ឋដែលមានអាយុក្រោម60ឆ្នាំក្រៅតែពីចាក់វ៉ាក់សាំងចិននោះឡើយស្របពេលដែលលោកហ៊ុនសែនបង្ខំឲ្យមន្ត្រីរាជការចាក់វ៉ាក់សាំងរដ្ឋាភិបាលលោកបានប្រកាសបិទការធ្វើដំណើរឆ្លងខេត្តក្រុងទាំងអស់រហូតផុតចូលឆ្នាំខ្មែរតាមរយៈសេចក្តីសម្រេចកាលពីថ្ងៃទី6ខែមេសាលោកហ៊ុនសែនបញ្ជាឲ្យហាមឃាត់ការធ្វើដំណើរឆ្លងកាត់និងចេញចូលពីខេត្តមួយទៅខេត្តមួយជាបណ្ដោះអាសន្នសម្រាប់រយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃទី7ខែមេសានេះដល់ថ្ងៃទី20ខែមេសាក្រោយផុតចូលឆ្នាំ
ក៏ប៉ុន្តែអ្នករស់នៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលអាចធ្វើដំណើរឆ្លងកាត់និងចេញចូលទៅវិញទៅមកបានព្រោះខេត្តក្រុងទាំងពីរនេះត្រូវចាត់ទុកថាជាតំបន់តែមួយ ជាងនេះទៅទៀតបំរាមនេះលើកលែងចំពោះការដឹកជញ្ជូនទំនិញគ្រប់ប្រភេទទាំងផ្លូវទឹកផ្លូវគោកនិងផ្លូវដែកសេចក្តីសម្រេចដដែលនេះក៏មិនហាមឃាត់ការដឹកជញ្ជូនកម្មករោងចក្រទៅធ្វើការនោះដែរតែឲ្យមានប័ណ្ណអនុញ្ញាតចេញដោយក្រសួងការងារការធ្វើដំណើរដោយមូលហេតុចាំបាច់ផ្សេងទៀតដែលមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចក៏មិនប៉ះពាល់ដោយសេចក្តីសម្រេចនេះនោះដែរ ក្រៅពីហាមឃាត់ការធ្វើដំណើរឆ្លងកាត់និងចេញចូលពីខេត្តមួយទៅខេត្តមួយនេះរដ្ឋាភិបាលបានបិទរមណីយដ្ឋានទេសចរនៅទូទាំងប្រទេសរយៈពេល14ថ្ងៃដូចគ្នានេះដែរកាលពីឆ្នាំមុនពេលដែលកម្ពុជាមិនជួបបញ្ហាចម្លងសហគមន៍យ៉ាងរីករាលដាលដូចពេលនេះរដ្ឋាភិបាលបានលុបចោលពិធីបុណ្យចូលឆ្នាំនិងបង្ខំកម្មកររោងចក្រឲ្យបន្តធ្វើការនៅក្នុងថ្ងៃបុណ្យដោយមិនឲ្យឈប់សម្រាក អ្នកឈប់ថ្ងៃបុណ្យនោះត្រូវបានក្រសួងការងារបង្ខំឲ្យធ្វើចតាលេខសារិយាពេល14ថ្ងៃមុនអនុញ្ញាតឲ្យចូលធ្វើការវិញក៏ប៉ុន្តែឆ្នាំនេះនៅពេលដែលការចម្លងសហគមន៍រីករាលដាលពេញផ្ទៃប្រទេសរដ្ឋាភិបាលអនុញ្ញាតឲ្យកម្មករចរចាជាមួយនឹងថៃរោងចក្ររឿងឈប់សម្រាកថ្ងៃបុណ្យនេះក៏ប៉ុន្តែសេចក្តីសម្រេចរបស់រដ្ឋាភិបាលលោកហ៊ុនសែននៅពេលនេះនឹងធ្វើឲ្យកម្មកររោងចក្រគ្មានជម្រើសអ្វីក្រៅតែពីបង្